ត្រូវតែពេញកតាបកិច្ចរបស់ខ្លួនដើម្បីលើកទ័ពចូលជួយប្រទេសនោះហើយចំមិនចង់ក៏អាចវាយចូលទៅទឹកដីនៃប្រទេសរុស្ស៊ីក៏ថាបាទអ្នកនាំពាក្យសម្រាប់ក្រសួងការពារជាតិអ៊ុយក្រែនបានដឹងថាការពីយប់ថ្ងៃសុក្រទី4កញ្ញានោះអំឡុងដែលរុស្ស៊ីបើកការវាយលុកយ៉ាងសម្បើមចូលទៅកំពង់ផែអ៊ីស្រាអែលគឺមីស៊ីរបស់រុស្ស៊ីស្វតាសេខីបានធ្លាក់ចូលទៅខាងក្នុងនៃទឹកដីនៃព្រំដែនប្រទេសរូម៉ានីប៉ុន្តែអ្
ទលេមួយដែលជាប់រវាងព្រំដែននៃប្រទេសអ៊ុយក្រែននិងព្រំដែននៃប្រទេសរូម៉ានីរដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសរូម៉ានីទូយ៉ាងនេះក្តីបានច្រានចោលចំពោះការអង្គរបស់ក្រសួងការពារជាតិអ៊ុយក្រែនប៉ុន្តែក្រសួងការពារជាតិនៃប្រទេសរូម៉ានីបានថ្លែងថាការដែលខ្លួនសម្រេចច្រានចោលនេះដោយគិតថាវាពុំទាន់ជាចេតនាពិតប្រកបណាមួយរបស់ទីក្រុងមូស្គូនោះដែលចង់ឲ្យធ្លាក់ គ្រាប់មីស៊ីលឬក៏ដ្រូនធ្វើការវាយប្រហារលើដែនអធិបតេយ្យរបស់រូម៉ានីនោះទេប៉ុន្តែបើវាជាចេតនានោះគឺជាពំរុយទីរូម៉ានីនឹងឆ្លើយតបចំពោះការរំលោភណាមួយពីសំណាក់ប្រទេសរុស្ស៊ីនោះក្រសួងការពារជាតិនៃប្រទេសរូម៉ានីបានប្រកាសថាម្ដងនេះពុំមានភស្តុតាងណាមួយជាក់ច្បាស់ថា វាចូលទៅក្នុងដែនទឹកដែលអធិបតេយ្យនៃទឹកដីរូម៉ានីនោះទីនៃដ្រូនរបស់រុស្ស៊ីនោះក្រសួងការពារជាតិនៃប្រទេសរូម៉ានីបានឆ្លើយដូចនេះគឺជាការឆ្លើយចំពោះរដ្ឋមន្ត្រីការបរទេសនៃប្រទេសអ៊ុយក្រែនឌីមីត្រូកូឡំបឺដែលបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាប្រទេសរបស់លោកមានរូបថតនិងភស្តុតាងថាដ្រូនមួយរបស់រុស្ស៊ីពិតជាបើកការវាយប្រហារចូលទៅខាងក្នុងបន្តិចនៃទឹកដីនៃប្រទេសរូម៉ានីកាលពីថ្ងៃទី 3 កញ្ញានោះតែយ៉ាងណាអគ្គលេខាធិការអង្គការយោធា NATO ជេនស្តូស្តេមបឺក តែងតែប្រមានរុស្ស៊ីថាកុំបង្កឲ្យមានបញ្ហាឲ្យសោះជាមួយនឹងសមាជិករបស់ NATO បើទោះជាប្រទេសនោះតូចក្តីក៏វានាំឲ្យ NATO រុញទៅរកអនុវត្តមាត្រា 5 របស់ខ្លួន ហើយនៅពេលនេះលោកថា 31 ប្រទេសនឹងមិនអត់ឱនដាច់ខាតចំពោះប្រទេសរុស្ស៊ីដែលវាយប្រហារមកលើដែនដីនៃអធិបតេយ្យរបស់ NATO នោះគឺត្រូវតែអនុវត្តតាមមាត្រានេះហើយចំចង់គឺសង្គ្រាម NATO រុស្ស៊ីត្រូវតែផ្ទុះឡើងក្រសួងការពារជាតិសហរដ្ឋអាមេរិកអនុវិញបាននិយាយថាខ្លួនគេពិតជាបានដឹងអំពីការប្រកាសរបស់អ៊ុយក្រែនថាវាប្រហារដូចនេះមែនដោយដ្រូនរបស់រុស្ស៊ីប៉ុន្តែបើយោងតាមការស៊ើបអង្កេត និងយោងតាមការបញ្ជារបស់រដ្ឋាភិបាលរូម៉ានីនោះគឺមន្ទីរប៉ងទីហ្គូនមិនទាន់ពិនិត្យឃើញថារុស្ស៊ីមានចេតនាវាយប្រហារទៅលើប្រដែនដីនៃរូម៉ានីនោះទេមន្ទីរប៉ងទីហ្គូនចាត់ទុកថារឿងនេះត្រូវតែបន្តការស៊ើបអង្កេតបន្តទៀតប៉ុន្តែព្រមមានថារុស្ស៊ីត្រូវប្រុងប្រយ័ត្នបំផុតមិនត្រូវបណ្តោយឲ្យក្រុមមីស៊ីរបស់ខ្លួនធ្លាក់ចូលទឹកដីរបស់សមាជិក NATO នោះទេហើយចង់ មិនចង់វានាំទៅរកសង្គ្រាមរុស្ស៊ីនិងណាតូជាមួយគ្នានេះអ្នកតំណាងរាមអ្នករបស់ប្រទេសអ៊ុយក្រែនឈ្មោះថាអូសាណាហ្សាជុកបានប្រាប់បណ្ដាញសាយព័ត៌មានទូទៅរបស់អ៊ុយក្រែនថាលោកស្រីជឿថារូម៉ានីព្យាយាមបដិសេធនេះដោយសារមិនចង់ឃើញការប្រឈមមុខភ្លាមៗរវាងប្រទេសនៃសមាជិក NATO មួយនេះជាមួយនឹងសង្គ្រាមដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែននោះទីសមាជិកសភាអ៊ុយក្រែននេះបានថ្លែងទៀតថាការមុនក៏មានការសង្ស័យថារុស្ស៊ីបាញ់មីស៊ីលចូលទៅដែនដីនៃព្រំដែនរូម៉ានីផងដែរប៉ុន្តែរូម៉ានីរកឃើញថាពុំមានភស្តុតាងច្បាស់លាស់នោះទីតែនៅពេលនេះគេដឹងថារូម៉ានីដាក់ការប្រុងប្រយ័ត្នហើយក្នុងការការពារដែនដីរបស់ខ្លួន ដោយដាក់មីស៊ីលបីបាញ់ទម្លាក់ដ្រូនឬបាញ់ទម្លាក់យន្តហោះច្បាំងក្រោយឲ្យតែហោះចូលមកលំហអាកាសរបស់ប្រទេសរូម៉ានីតែជាមួយគ្នានេះសារព័ត៌មានអ៊ុយក្រែនអ៊ីនធើរហ្វាក់បានបន្តចុះផ្សាយថាការពិព្រឹកថ្ងៃច័ន្ទទី4កញ្ញានោះឆ្មាំសិនសូកាពីព្រំដែននៃប្រទេសអ៊ុយក្រែនបានបញ្ជាក់ថាមានដ្រូនយ៉ាងតិច 2 គ្រឿងដែលបានបើកការវាយប្រហារពិតជាលើទឹកដីនៃប្រទេសរូម៉ានីមែនគឺនៅតំបន់នៃកំពង់ផែរបស់អ៊ុយក្រែនអ៊ីស្ម៉ែលច្បាប់សិទ្ធិសឹកនោះបានបន្ថែមថាការវាយប្រហារដោយដ្រូនរបស់រុស្ស៊ីនោះមានពិតជាការបង្ករឿងជាមួយនឹងប្រទេសសមាជិក NATO មួយនេះជាមួយគ្នានេះនាយសេនាធិការរបស់ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ្សេឡែនស្គីអង់ឌ្រីយេនម៉ាក់ក៏បានធ្វើការកត់សម្គាល់របស់លោកផងដែរនៅលើបណ្ដាញសង្គម Telegram កាលពីថ្ងៃច័ន្ទដោយហៅការវាយប្រហាររបស់រុស្ស៊ីដែលវាយប្រហារទៅលើកំពង់ផែរបស់អ៊ុយក្រែនមានព្រំដែនជាប់នឹងទន្លេដ៏ធំមួយជាមួយនឹងរូម៉ានីនោះវាជាពំរុយទីនៅថ្ងៃខាងមុខនេះវានឹងធ្លាក់ចូលទៅខាង ក្នុងនៃទឹកដីរូម៉ានីហើយវានឹងនាំទៅរកសង្គ្រាមរូម៉ានីនិងរុស្ស៊ីជាថ្មីម្ដងទៀតព្រោះរូម៉ានីក្រោយប៉ូឡូក្រោយប្រទេសសាធារណរដ្ឋឆែកឬប្រទេសផ្សេងៗទៀតដែលជាសមាជិកអង្គការណាតូគឺពួកគេប្រមាណថាចាំមិនចង់
សង្គ្រាមនឹងផ្ទុះឡើងជាមួយនឹងរុស្ស៊ីនិង NATO នោះហើយប្រមាណថារុស្ស៊ីត្រូវប្រុងប្រយ័ត្នបំផុតកុំឲ្យមានហេតុការណ៍កើតឡើងដូចនេះឲ្យសោះទៅលើទឹកដីនៃសមាជិករបស់ NATO Let me tell you the story. Canter, a real German premium beer. Pizza ដោយការទទួលខុសត្រូវ. តោះក្រុមកំពុងត្រាបៀកានសបឆ្នះរង្វាន់យាឫជនថ្មីបុនខែដល់200គ្រឿង. ម៉ូតូធំ2000គ្រឿង. ព្រមទាំងឆ្នះរង្វាន់លុយដុល្លារសុទ្ធនិងត្រាបៀកានសបជាច្រើនរង្វាន់ទៀត. Gansberg, a real German premium beer. Pizza ដោយការទទួលខុសត្រូវ.